ទ្រឹស្ដីគិលជជនសម្រាប់ព័ត៌មានដាច់ដឡៃនេះយើងមកមើលពីប្រសាសន៍របស់អ្នកណាំពាករបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគរជបអៃកដំហងពុធាបានបញ្ជាក់ឲ្យដឹងដែរថានៅក្នុងចំណោមគណៈបកនយោបាយចំនួន17ដែលចូលរួមប្រគពិជ្ជញនៅក្នុងការបោះឆ្នោតជើរឹសក្រមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នេះពេលខាងមុខនេះគឺមានគណៈបកនយោបាយចំនួន4ដែលបានដាក់បែខជនច្រើនជាងគេ នៅក្នុងដំណើរការចោះឈ្មោះប័យកជនរបស់គណៈបកនយោបាយដើម្បីប្រគល់ប្រជែងក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានបញ្ចប់កាលពីថ្ងៃម្សិលមិញហើយក្នុងរយៈពេល3ថ្ងៃនៃដំណើរការចោះឈ្មោះប័យកជនគណៈបកនេះគឺមានគណៈបកនយោបាយចំនួន 17បានដាក់ប័យក្ខជនរបស់ខ្លួននៅតាមទីស្នាក់ការគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់រួចរាល់នេះគឺបយងតាមការបញ្ជាក់របស់ឯកឧត្តមហងពទាណែនាំពាកកោចបឯកឧត្តមបានបន្តថាក្នុងចំណោមគណៈបកនយោបាយចំនួន17មានគណៈបកនយោបាយចំនួន4បានដាក់ប័យក្ខជនច្រើនជាងគេរួមមានគណៈបកប្រជាជនកម្ពុជាគណៈបកភ្លើងទៀនគណៈបកហ៊ុនសិនពេជ្រនិងគណៈបកក្មែរួមរួមជាតិ ក៏ច្បាស់ក៏បានសង្កេតឃើញផងដែរថាគណៈបកដែលបានដាក់បេតិជននៅទូទាំង25រាជធានីខេត្តនឹងគឺមានគណៈបកចំនួន4បាទក្នុងនោះមានគណៈបកប្រជាជនកម្ពុជាគឺបានដាក់នៅបេតិជនរបស់ខ្លួននៅ25រាជធានីខេត្តហើយបើគិតជាឃុំសង្កាត់នឹងគឺ1650 ពីគុំសង្កាត់នៅទូទាំងប្រទេសហើយបេតិជនសរុបមាន28000នាក់បាទទី2គឺគណៈបព្វភ្លឹងទានគណៈបព្វភ្លឹងទានក៏បានដាក់បេតិជនរបស់ខ្លួននៅ25រាជនីខេត្តដូចគ្នាដែរហើយគិតជាគុំសង្កាត់គឺបាន1632 គុំសង្កាត់លើឃុំសង្កាត់ទូទាំងប្រទេសដែលមាន1652គុំសង្កាត់ហើយបើគិតជាបេតិជនគឺមាន23367គុំសង្កាត់បាទហើយគណៈបៈទី3គឺគណៈបៈហ្វុនសិបបាទគណៈបៈហ្វុនសិបបេតលោកបានដាក់បេតិជនរបស់ខ្លួននៅ25រាជនីខេត្តដូចគ្នា ប៉ុន្តែបើគិតជាឃុំសង្កាត់គឺមាន688ឃុំសង្កាត់លើឃុំសង្កាត់ទូទាំងប្រទេសដែលមាន1652ឃុំសង្កាត់ហើយបើគិតជាបេតិកជនគឺ9055នាក់បាទគណៈបកផ្នែករួមរួមជាតិគឺជាគណៈបទី4ដែលបានដាក់បេតិកជនរបស់ខ្លួននៅ25រាជធានីខេត្តទូទាំងប្រទេសប៉ុន្តែបើគិតជាឃុំវិញគឺដាក់បាន600 17ខុំលើ1652ហើយបើគិតជាបេតិជនមាន800សំដៅ8078បេតិជនបាទបន្ទាប់ពីដំណើរការចោះឈ្មោះបេតិជនរបស់គណៈប politiche បានបញ្ចប់ឯកឧត្តមហងពុធាបានបញ្ជាក់ថាកូចបនឹងប្រើប្រាស់រយៈពេល1សប្តាហ៍ដើម្បីពិនិត្យឈ្មោះបេតិជនគណៈដែលការចោះឈ្មោះបេតិជនគណៈប politiche អាណត្តិទី4មានករណីស្ទួនឈ្មោះ បាទក៏ច្បាប់នឹងប្រាពេលមួយសព្ទាដើម្បីពិនិត្យមើលភៀបត្រឹមត្រូវនិងភៀបស្របច្បាប់នៃពាកសុំដាក់បេតិជនរបស់ខ្លួននៃគណៈប៉នីមួយនីមួយបាទហើយនៅពេលដែលពិនិតរួចគណៈកម្មការគុំសង្ការរីផ្សំការវច្ណលោកនឹងជូនដំណឹងទៅគណៈប៉នយោបាយថាអេចកសារពាកសុំរបស់ សម័យណបត្រឹមត្រូវហើយរឺនៅបើត្រឹមត្រូវជំរាបជូនថាត្រឹមត្រូវបើនៅខ្វះចន្លោះគឺនឹងជំរាបជូនថាមានការខ្វះចន្លោះត្រង់ចំណុចណាហើយຕົកទៅវេលា5ថ្ងៃឲ្យគណៈបកនយោបាយដែលជាសម័យបតិជននឹងឯងធ្វើការកែសម្រួលជាបទពិសោធន៍កន្លងមកគណៈបកខ្លះលោកដាក់បតិជនស្ទួនបើន័យថាមនុស្សម្នេអាចឈរឈ្មោះ ពីគណៈបកនយោបាយក៏អាចថាបាននឹងក៏អឺជាលក្ខខណ្ឌមិនទាន់សមស្របទេដែលអឺត្រូវធ្វើការជ្រោះបញ្ចាំងដោយប្រជាពលរដ្ឋផងដោយគណៈបកនយោបាយផងបាទ